Yes, good morning. My name is Christopher Beres. I'm an attorney from the United States. I'm also an expert in Asia. My specialties include strategy and government relations. But អរុនសួស្តីហើយខ្ញុំបាទឈ្មោះ Christopher Beres ដែលជាមេធាវីនៅសហរដ្ឋអាមេរិកហើយខ្ញុំក៏ជាអ្នកជំនាញការប្រចាំតំបន់អាស៊ីផងដែរដែលមានជំនាញខាងផ្នែកយុទ្ធសាស្ត្រនិងទំនាក់ទំនងរដ្ឋាភិបាលផងដែរនោះ So how do you feel being in Sihanoukville? Well, Sihanoukville is a wonderful, exciting new city, beautiful beaches, and great entertainment venues. I'm only sorry I don't have more time to spend here to enjoy everything there is to see. As far as Ream Naval Base, this is my first time here. It's very special for me. It's one thing to write about a topic. It's quite another to see it with your own two eyes. And today I've had a chance to see it with my own two eyes, and it confirms my beliefs that Ream is a 100% Cambodian naval base. បាទអញ្ចឹងក្រុងព្រះសីហនុគឺជាទីក្រុងមួយដ៏អស្ចារ្យហើយមានឆ្នេរដ៏ស្រស់ស្អាតខ្លាំងមែនទែនហើយក៏ជាមជ្ឈមណ្ឌលកំសាន្តមួយដ៏សំខាន់បាទនៅក្នុងប្រទេសជាតិកម្ពុជាហើយខ្ញុំរំពឹងថាខ្ញុំគួរតែមានពេលវេលាច្រើនជាងនេះដើម្បីមានពេលវេលាកំសាន្តច្រើនបាទនៅក្រុងព្រះសីហនុនៅពេលនេះបាទហើយនេះក៏ជាលើកទី1ផងដែរសម្រាប់ខ្ញុំដែលបានមកដល់ផ្ទាល់នៅមូលដ្ឋានសមុទ្ររៀមរបស់យើងនៅពេលនេះហើយគឺជាឱកាសមួយដ៏ពិសេសខ្លាំងមែនទែនដែលខ្ញុំអាចមកមើលដោយផ្ទាល់ភ្នែកទាំងគូរបស់ខ្ញុំបាទនៅពេលនេះហើយខ្ញុំជឿជាក់ថាបាទមូលដ្ឋានសមុទ្ររៀមគឺជាមូលដ្ឋានទ័ពមួយរបស់ប្រទេសកម្ពុជា 100% តែម្ដងបាទ So as you are the expert in strategy and foreign policy, could you please share your thought with us today, especially with the presence of the Japanese Navy in this Sihanoukville? Yes, port call by the Japanese Navy or the Maritime Self-Defense Force is significant. Japan has the 5th most powerful navy in the world. Japan is also America's primary Asian ally. The port call today, I think, highlights the strong relationship between Cambodia and Japan. It also highlights the fact that Cambodia balances its foreign relations. It doesn't exclude any nations from port calls, like today's port call. It also shows Cambodia's neutrality in that ships from any nation are welcome here to make a port call, to do joint training exercises with the Cambodian counterpart. And it also is a welcoming gesture, I believe, to the United States to engage in diplomatic, military or defense diplomacy. បាទជាការពិតណាស់ខ្ញុំពិតជាអាចចែករំលែកនៅការយល់ឃើញមួយចំនួនជាពិសេសជាងគេនៅពេលនេះដែលមានវត្តមាននៃការអញ្ជើញចូលចតនៃបាទនាវារបស់ប្រទេសជប៉ុនបាទនៅក្រុងព្រះសីហនុនេះគឺជាចំណុចមួយសំខាន់ខ្លាំងមែនទែនបាទហើយដោយដែលយើងដឹងទាំងអស់គ្នាហើយថាកងទ័ពជើងទឹករបស់ប្រទេសជប៉ុនគឺជាគេហៅថាកងទ័ពជើងទឹកស្វ័យការពាររបស់ប្រទេសជប៉ុននឹងគឺជាកងទ័ពមួយដ៏មានឥទ្ធិពលមានអំណាចបំផុតបាទទី5នៅលើពិភពលោកហើយដោយតែយើងបានដឹងទាំងអស់គ្នាផងដែរថាប្រទេសជប៉ុនគឺជាដៃគូផ្នែកបាទយោធាដ៏សំខាន់បំផុតនៅក្នុងតំបន់អាស៊ីរបស់យើងរបស់សហរដ្ឋអាមេរិកនោះបាទហើយអញ្ចឹងការដែលមានការចូលចតនៃនាវារបស់ប្រទេសជប៉ុនគឺជាការឆ្លុះបញ្ចាំងអំពីតុល្យភាពនៃអំណាចដែលអាចមានបាទនៅក្នុងប្រទេសកម្ពុជាជាពិសេសជាងគេគឺជាការបង្ហាញអំពីភាពរឹងមាំនៃទំនាក់ទំនងរវាងប្រទេសជប៉ុននិងប្រទេសកម្ពុជាក៏ដូចជាការបង្ហាញអំពីតុល្យភាពនៃមហាអំណាចដែលមានបាទចំពោះប្រទេសកម្ពុជា
ហើយយើងក៏បានមើលឃើញអំពីបាទជាសារមួយដែលបង្ហាញអំពីការស្វាគមន៍របស់ប្រទេសកម្ពុជាមិនប្រកាន់ចំពោះប្រទេសណាមួយទេមានន័យថាយើងមានភាពអព្យាក្រឹតនៅក្នុងការផ្ដល់ការចុះចតក៏ដូចជាការសហការផ្សេងៗជាមួយនឹងបណ្ដាប្រទេសផ្សេងៗដូចគ្នាផងដែរនោះបាទ Okay, could you please tell us a bit about different diplomacy? Defense diplomacy is the employment of defense resources in a peaceful way to further foreign relations. Today is a great example of that. We have a port call or a ship call from a foreign nation. Other examples include joint training exercises, personnel exchange, humanitarian assistance programs. បាទសូមអរគុណចំពោះសំណួរនេះបាទការទូតយោធាគឺជាការប្រើប្រាស់នៅធនធានបាទយោធាប្រកបដោយសន្តិភាពមានន័យថាយើងប្រើប្រាស់អ្វីដែលយើងមានជាអំណាចទុនមួយដែលឆ្លុះបញ្ចាំងតាមរយៈជាឧទាហរណ៍ដូចជាការចុះចតនៅនាវាបណ្ដាប្រទេសជាមិត្តផ្សេងក៏ដូចជាការផ្ដល់នៅបេសកកម្មនៃការចុះបណ្ដុះបណ្ដាលយោធាក៏ដូចជាការធ្វើសម្ពយុទ្ធយោធារួមគ្នាក៏ដូចជាទំនាក់ទំនងអន្តរជាតិផ្សេងៗផងដែរនោះទាំងអស់នេះដែលជាការឆ្លុះបញ្ចាំងនៅការទូតយោធាដែលលោកកំពុងតែចង់សួរនោះបាទ So why is this important the defense diplomacy? The importance of defense diplomacy is to build a dialogue that facilitates communication, further communication. So in the event of a conflict situation, it doesn't escalate. Communication is the primary objective. And it also builds other connections between people as well, not just militaries. បាទសូមអរគុណបាទចំពោះសំណួរនេះហើយជាការពិតថាជាហៅថាការទូតយោធាហ្នឹងគឺពិតជាដើរតួនាទីយ៉ាងសំខាន់ជាងគេបំផុតមែនជាពិសេសជាងគេគឺតាក់ទងជាមួយនឹងការកសាងនៅកិច្ចសន្ទនាដែលនឹងជួយសម្របសម្រួលនៅការប្រស្រ័យតាក់ទងរវាងភាគីដែលពាក់ព័ន្ធផ្សេងៗជាពិសេសជាងគេនៅក្នុងសម័យកាលដែលកំពុងតែមានវិបត្តិជាពិសេសជាងគេគឺការបញ្ជានៅការយល់ឃើញខុសឬមួយក៏ការចែករំលែកនៅព័ត៌មានដែលមិនត្រឹមត្រូវជាដើមនោះបាទដូច្នេះការធ្វើទំនាក់ទំនងផ្នែកយោធារវាងប្រទេសផ្សេងៗហ្នឹងគឺផ្ដល់នៅការផ្សារភ្ជាប់គ្នាដ៏ល្អប្រសើររវាងប្រទេសទាំងឡាយដើម្បីធ្វើយ៉ាងណាឲ្យមានទំនាក់ទំនងកាន់តែល្អប្រសើរថែមទៀតនោះបាទ Okay, so have you toured Ream Naval Base, right? Yes, the commander was gracious enough. He granted me full access to the base facilities today. I saw a naval base, really, in my opinion, is more of a Coast Guard base because the primary mission here of the sailors at Ream is coastal patrol and surveillance. I saw a facility that's in need of some upgrades. They appear to be ongoing. I think it's more important to tell you about what I didn't see here today. What I didn't see here today is any Chinese troops. I didn't see any Chinese warships. I didn't see any Chinese hypersonic missiles, nor did I really expect to before I came here today. បាទជាការពិតណាស់ហើយខ្ញុំសូមថ្លែងអំណរគុណយ៉ាងខ្លាំងចំពោះមេវិជ្ជាការនៃមូលដ្ឋានទ័ពជើងទឹករៀមដែលបានអនុញ្ញាតឲ្យខ្ញុំបាទចុះទស្សនកិច្ចបាននៅមូលដ្ឋានទ័ពជើងទឹករៀមនៅពេលនេះតែម្ដងហើយខ្ញុំបានមើលឃើញនៅមូលដ្ឋានទ័ពជើងទឹករៀមនេះថាហាក់ដូចជាមូលដ្ឋានឆ្មាំសមុទ្រមួយហើយខ្ញុំអាចលើកឡើងយ៉ាងនេះបានព្រោះថាតួនាទីនៃកងនាវានៅរៀមហ្នឹងគឺដើម្បីធ្វើការចុះល្បាតធ្វើការល្បាតនៅតាមឆ្នេរសមុទ្រនៃប្រជាណាចក្រកម្ពុជាហើយខ្ញុំក៏បានឃើញនៅអ្វីៗដែលមាននៅក្នុងមូលដ្ឋាននេះផងដែរថាគួរតែមានការ upgrade ធ្វើឲ្យល្អប្រសើរឬមួយក៏ធ្វើឲ្យមានទំនើបជាងនឹងបន្ថែមទៀតអញ្ចឹងជាដើមប៉ុន្តែអ្វីដែលគួរចាប់អារម្មណ៍នោះគឺខ្ញុំបាននិយាយប្រាប់អស់លោកស្រីនាងកញ្ញាផងដែរបានថាគឺយើងអត់បានឃើញនៅកងទ័ពចិនទេហើយក៏យើងអត់ឃើញនាវាចម្បាំងចិនផងដែរហើយក៏យើងមិនបានមើលឃើញនៅមីស៊ីល
លឿនជាងសម្លេងរបស់ប្រទេសចិនផងដែរហើយខ្ញុំក៏មិនរំពឹងថានឹងបានឃើញវាផងដែរនោះបាទ So what do you really want to mean exactly that you say you didn't expect to see the Chinese at Riem? Well, that's true. It doesn't make any sense for the Chinese military Navy to be at Riem. Strategically, it doesn't make any sense. Chinese naval objectives are in the East and South China Seas. It doesn't make any sense. From an operational standpoint, the Gulf of Thailand is not deep enough for submarines. It's not wide enough for surface warships to operate optimally. And from a geopolitical standpoint, it doesn't make sense either to have a base Chinese warships here or troops here at Riem would or could create a superpower confrontation or competition in the Gulf. There are also certain Gulf states that would see it as threatening, and they could enter into enhanced security agreements with, say, the United States allies, to base foreign ships and troops at their ports. But ជាការពិតថាខ្ញុំមិនរំពឹងថានឹងឃើញវត្តមាននៃបាទទ័ពរបស់ប្រទេសចិនបាននៅទឹកដីនេះទេបាទព្រោះថាវាមិនមានន័យអ្វីទាំងអស់សម្រាប់បាទប្រទេសចិនដែលត្រូវមានវត្តមាននៅមូលដ្ឋានទ័ពព្រាមនេះបាទជាពិសេសជាងគេគឺផ្នែកយុទ្ធសាស្ត្រតែម្ដងព្រោះថាវាអត់ហាក់ដូចជាមិនមានន័យផ្នែកយុទ្ធសាស្ត្រតលសោះបាទហើយជាពិសេសជាងគេបើយើងក៏លេចមើលប្រទេសចិនវិញគឺយុទ្ធសាស្ត្ររបស់គាត់ជាមួយគោលដៅរបស់គាត់គឺបដោតទៅលើបាទសមុទ្រចិនខាងត្បូងហើយនិងខាងកើតតែម្ដងមិនមែនបដោតទៅលើឈូងសមុទ្រថៃនោះទេបាទហើយបើសិនជាយើងក៏លេចមកមើលផ្នែកប្រតិបត្តិការវិញគឺកាន់តែមិនមានន័យទៅទៀតព្រោះថាឈូងសមុទ្រថៃហ្នឹងគឺហាក់ដូចជាមិនមានជំរឿជ្រៅគ្រប់គ្រាន់សម្រាប់នាវាមួយទឹកប្រតិបត្តិការនោះទេហើយបើសិនជានាវានៅខាងលើទឹកវិញក៏វាងាយស្រួលធ្វើឲ្យគេអាចចាប់បានហើយនឹងធ្វើប្រតិបត្តិការគំនិតឬមួយក៏បែបណាផ្សេងអញ្ចឹងហើយបើសិនជាយើងក៏លេចមកមើលផ្នែកនយោបាយភូមិសាស្ត្រមកវិញទៀតគឺយើងឃើញថាចំណុចទាំងអស់នេះគឺបើសិនជាមានវត្តមានមែនវានឹងបណ្ដាលឲ្យមានបាទចំនួនផ្សេងកាន់តែធំធេងទៀតហើយបណ្ដាប្រទេសផ្សេងដែលជាប់ពាក់ព័ន្ធបាទនៅជិតខាងហ្នឹងគឺគាត់មានជាកិច្ចព្រមព្រៀងមួយដែលជំរុញឲ្យមានសុខសន្តិភាពនៅក្នុងតំបន់ផងដែរអញ្ចឹងយើងគិតថាមិនមានលក្ខណៈល្អប្រសើរណាមួយដែលគប្បីថាមានវត្តមាននៃយោធាចិននោះទេបាទ So would you please tell me a bit about who's going to be responsible for the story that Riem will become a Chinese naval base? Well, I can't say. It appears to be disinformation. I say that not only about the stories about Riem Naval Base, but also about the airport at Dar es Salaam. Many stories have been floated around now for several years, unfortunately. I think it's really time to put the stories to rest. បាទតើតើជាមួយនឹងចំណុចនេះគឺខ្ញុំមិនអាចនិយាយបាននោះទេព្រោះថាជាការពិតថាវាមានការលើកឡើងក៏ដូចជាការរៀបចំជាយុទ្ធការផ្ដល់ព័ត៌មានមិនពិតផ្សេងអីចឹងជាដើមហ្នឹងវាច្រើនឆ្នាំមកហើយខ្ញុំគិតថាជាមួយនឹងអ្វីដែលខ្ញុំបានឃើញនៅពេលនេះគឺយើងគួរតែបញ្ចប់នៅសាច់រឿងនៃការផ្ដល់ឬមួយក៏លើកឡើងនៅព័ត៌មានមិនពិតតាក់ទងជាមួយនឹងមូលដ្ឋានសមុទ្ររៀមនេះពេលនេះតែម្ដងបាទ My evaluation, and part of that it comes from today, is that there is no factual support for the story. So I just wanted to add that. បាទហើយការសន្និដ្ឋានរបស់ខ្ញុំក៏ដូចជាការវិតម្លៃរបស់ខ្ញុំនៅពេលដែលខ្ញុំបានមកទស្សនកិច្ចផ្ទាល់នេះតែម្ដងគឺខ្ញុំអាចធ្វើការសន្និដ្ឋានបានថាมันមានវត្តមានណាមួយនៃយោធាចិនបាននៅមូលដ្ឋានសមុទ្ររៀមនេះទេបាទ As far as everyone know that President Biden has invited our Prime Minister to Washington DC for a special ASEAN summit. How do you interpret this? Yes, the purpose of the invitation in the special summit in Washington is to
build engagement between the United States and the ASEAN, not necessarily about the U.S.-Cambodia relationship. However, there should be time for a private meeting between the two leaders. I think it's very important that they talk. What the U.S. needs to keep in mind, though, when talking with Cambodia is to keep a soft touch on democratic values. Cambodia now has some 24 political parties registered for the upcoming the summer vote, I believe. Cambodia certainly is a multi-party democracy already. The second thing I would want to get across, if I could speak with President Biden first, is understand that the United States-Cambodian relationship should not be dependent on the China-U.S. relationship or U.S.-China relationship alone. There's many other factors that need to be brought into it. បាទហើយអញ្ចឹងគោលបំណងនៃការអញ្ជើញឲ្យចូលរួមនៅកិច្ចប្រជុំកំពូលបាទជាមួយនឹងលោកធានាដីសហរដ្ឋអាមេរិកបាទនាពេលខាងមុខនេះយើងជឿជាក់ថាគឺជាការជំរុញមួយឲ្យមានការទំនាក់ទំនងកាន់តែជិតស្និទ្ធរវាងសហរដ្ឋអាមេរិកក៏ដូចជាបណ្ដាប្រទេសអាស៊ានផងដែរនោះបាទអញ្ចឹងគឺការឆ្លុះបញ្ចាំងនេះមិនសំដៅតែទៅលើទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាតែមួយមុខប៉ុណ្ណោះទេបាទហើយយើងជឿជាក់ថាគួរតែមានពេលវេលាមួយដើម្បីធ្វើការជួបគ្នារវាងមេដឹកនាំនៃប្រទេសទាំងពីររវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាហើយនេះគឺជាអ្វីមួយដែលសំខាន់ខ្លាំងមែនទែនហើយនៅពេលដែលសហរដ្ឋអាមេរិកធ្វើការជជែកគ្នាជាមួយនឹងប្រទេសកម្ពុជាគួរតែយល់ច្បាស់ក៏ដូចជានិយាយឲ្យបានល្អប្រសើរជាមួយនឹងប្រទេសកម្ពុជាដែលជាប្រទេសប្រជាធិបតេយ្យមួយដែលមានការចូលរួមជាច្រើនគណៈបករហូតដល់ប្រមាណជា20គណៈបកហើយប្រទេសកម្ពុជាជាប្រទេសមួយដែលប្រកាន់នៅលទ្ធិប្រជាធិបតេយ្យពហុបកផងដែរនោះបាទអញ្ចឹងនៅពេលដែលយើងនិយាយអំពីទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាគឺរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកត្រូវតែធ្វើការទទួលស្គាល់ថាទំនាក់ទំនងនេះគឺមិនផ្ដោតត្រឹមតែប្រទេសកម្ពុជាតាក់ទងជាមួយនឹងសហរដ្ឋអាមេរិកនិងប្រទេសចិនទេក៏ប៉ុន្តែគឺសំដៅទៅលើបណ្ដាប្រទេសផ្សេងៗផងដែរនោះបាទ So could you please tell us how will Washington's Southeast Asia strategy help Cambodia's development? Yes, they say it's good luck to be rained on, so I hope we all have good luck. It's really too early to say. The U.S. published its Indo-Pacific strategy just last month in February. So again, it's too early to say. It's visionary, it's hopeful. Unfortunately, and I think this is what most of the ASEAN members are waiting for, the Indo-Pacific strategy does not include a comprehensive economic strategy that addresses things like trade liberalization. So we just have to wait and see. បាទហើយទោះបីជាភ្លៀងក៏ដោយក៏យើងពិតជាពេញចិត្តបាននៅក្នុងការផ្ដល់ជាចម្លើយផ្សេងៗផងដែរបាទហើយជាការពិតដែលថាបាទរដ្ឋាភិបាលនៃទីក្រុង Washington គឺបានបង្កើតជាយុទ្ធសាស្ត្រយើងហៅថា Indo-Pacific មួយដែលបានបោះពុម្ពឡើងកាលពីខែកុម្ភៈឆ្នាំ2022កន្លងទៅនេះហើយឯកសារនេះក៏ឆ្លុះបញ្ចាំងអំពីចក្ខុវិស័យសំខាន់ៗរបស់សហរដ្ឋអាមេរិកនៅក្នុងការជួយនៅក្នុងតំបន់ Indo-Pacific នេះផងដែរជាពិសេសជាងគេការលើកស្ទួយនៅទំនាក់ទំនងឲ្យកាន់តែល្អប្រសើរជាមួយនឹងបណ្ដាប្រទេសនៅក្នុងតំបន់ផងដែរក៏ប៉ុន្តែយើងក៏ដឹងផងដែរថារដ្ឋាភិបាលសហរដ្ឋអាមេរិកក៏ហាក់ដូចជាមិនទាន់មានផែនការសេដ្ឋកិច្ចដ៏ពេញលេញមួយសម្រាប់តំបន់នេះនៅឡើយទេនៅក្នុងការជួយជំរុញធ្វើយ៉ាងណាឲ្យមានកំណើនផ្នែកពាណិជ្ជកម្មក៏ដូចជាសេរីភាពពាណិជ្ជកម្មផ្នែកវិនិយោគផងដែរនោះបាទ So if you could send President Biden a message, what would you say? First, I would recommend that he read my
recent article in the Bangkok Post. I have a copy for you. That's what I'm looking at here. Thank you. It's titled "Time for Biden to Build Bridges with Consent." Second, I would advise President Biden not to ignore Cambodia, not to ignore Laos as well. It's strategically an error to ignore these two countries. They are part of ASEAN. Further, these two countries are right in China's backyard, so they cannot be ignored. It's bad strategy. It looks bad, and it is bad strategy. You have to take competition to China's backyard. I have something else I would add. I would welcome the opportunity to counsel President Biden personally. Happy to be an ambassador somewhere in Southeast Asia or Secretary of Defense someday. You can cut that out if you want. But I really feel that. បាទសូមអរគុណចំពោះសំណួរនេះពិតជាមានសារៈសំខាន់ខ្លាំងមែនទែនហើយបើសិនជាខ្ញុំពិតជាមានឱកាសមែននោះគឺខ្ញុំផ្ដល់អនុសាសន៍ឲ្យប្រធានាធិបតី Biden ធ្វើការអាននៅសារព័ត៌មានមួយដែលខ្ញុំបានសរសេរហើយមានការចុះផ្សាយនៅក្នុងសារព័ត៌មាន Bangkok Post ផងដែរដែលនៅក្នុងនោះគឺចំណងជើងបានលើកឡើងថានេះគឺជាពេលវេលាមួយសម្រាប់ប្រធានាធិបតី Biden ធ្វើការកសាងទំនាក់ទំនងឲ្យបានល្អប្រសើរជាមួយនឹងសម្ដេចនាយកហ៊ុនសែនបាទហើយចំណុចនេះគឺជាការឆ្លុះបញ្ចាំងអំពីប្រវត្តិក៏ដូចជាទស្សនវិជ្ជាមួយចំនួនអំពីទំនាក់ទំនងរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកហើយខ្ញុំនឹងធ្វើការផ្ដល់ជាអនុសាសន៍ផ្សេងៗថាសហរដ្ឋអាមេរិកមិនគួរគប្បីបង្ងើយកន្តើយឬមួយក៏មិនយកចិត្តទុកដាក់ចំពោះប្រទេសកម្ពុជានិងប្រទេសឡាវទេព្រោះប្រទេសកម្ពុជានិងប្រទេសឡាវគឺជាប្រទេសយុទ្ធសាស្ត្រដ៏សំខាន់ជាងគេនៅក្នុងប្រទេសអាស៊ានហើយបើសិនជាខ្វះការយកចិត្តទុកដាក់ចំពោះប្រទេសទាំងពីរនេះគឺជាកំហុសមួយផ្នែកបច្ចេកទេសក៏ដូចជាផ្នែកយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកបាទអញ្ចឹងប្រទេសកម្ពុជានិងប្រទេសឡាវគឺជាមាគ៌ាមួយដ៏សំខាន់បំផុតនៅក្នុងចំពោះសហរដ្ឋអាមេរិកនៅក្នុងការជំរុញឲ្យមានការប្រកួតប្រជែងឲ្យបានល្អប្រសើរបាននៅលើឆាកអន្តរជាតិជាពិសេសជាងគេគឺជាមួយនឹងប្រទេសចិនផ្ទាល់តែម្ដងហើយបើសិនជាមានឱកាសខ្ញុំពិតជាពេញចិត្តនៅក្នុងការស្ម័គ្រចិត្តផ្ដល់ជាអនុសាសន៍ឬមួយក៏ផ្ដល់ជាការប្រឹក្សាយោបល់ជូនលោកប្រធានាធិបតី Biden ផងដែរហើយបើសិនជាអាចមានឱកាសខ្ញុំអាចធ្វើជាបាទឯករដ្ឋទូតសហរដ្ឋអាមេរិកនៅប្រទេសណាមួយនៅក្នុងអាស៊ីប៉ាស៊ីហ្វិកនេះក៏អាចថាបានឬមួយក៏ខ្ញុំអាចមានឱកាសបម្រើជាបាទរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកក៏ខ្ញុំពិតជាស្វាគមន៍ផងដែរបាទនៅឱកាសនេះបាទ